Ronaldo ban phnya sa chu neak komtrer baep ni khnanaka prakot ba to phop lok ban chap dam chap pleka ksa prayot chnam Cristiano Ronaldo ban bokho sa phnya chu neak komtrer ban to pika prakot ba to phop lok chnam 2022 ban tveu laung chap pleka ka pyup mynh thngai ti 20 khae vichika kolop patai ni prattaka ba to do cha mu ni trer ban ke rompeng tok tha na mean neak tesana rohot to do 5000 lien neak ខណៈដែលក្រុមខ្លាំងទាំងសាន់សាពីនឹងចូលរួមការប្រកួតចាប់ពីថ្ងៃទី20កញ្ញារហូតដល់ថ្ងៃទី18ខែធ្នូខាងមុខក្រុមជម្រើសជាតិប៉ុតទីហ្កាល់ដែលមានរ៉ូណាល់ដូជាប្រធានក្រុមនឹងត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិហ្កាណាបើនៅថ្ងៃទី22ខែវិច្ឆិកាខាងមុខនេះដល់ក្នុងនោះរ៉ូណាល់ដូនឹងមករួមក្រុមក៏បានចូលរួមហ្វឹកហាត់ត្រៀមរួចជាស្រេចរួចហើយខណៈដែលរ៉ូណាល់ដូក៏បានបង្ហោះសារផ្ញើជូនអ្នកគាំទ្
ងបើមានសមត្ថភាពនឹងជឿជាក់លើក្រុមរបស់យើងបើទៅទីណាក៏ដោយបើព័រទុយហ្គាល់ត្រូវតែឈ្នះជានិច្ចបាទនេះគឺជាសារមួយចំនួនដែលរ៉ូណាល់ដូបានបង្ហោះការពីយុបមិញដើម្បីផ្ញើជូនអ្នកគាំទ្រក៏ដូចជាអ្នកទស្សនាបាល់ទាត់ទាំងអស់គ្នាហើយបងប្អូនយល់យ៉ាងណាដែរគឺអាចខមមិននៅខាងក្រោមនេះហើយបើមានតែប៉ុណ្្នេះទេយើងចាំជួបគ្នាបើវីដេអូក្រោយជាបន្តទៀត